កាលពីព្រេងនាយមានបុរសពីរនាក់ម្នាក់ឈ្មោះថាអាខិលហើយម្នាក់ឈ្មោះថាអាខូចបុរសទាំងពីររស់នៅស្រុកទីទៃពីគ្នាហើយមានគំនិតដោយខ្លួនអាខូចចុះអាចដាក់មួយពីងហើយយកអាចលាក់បិទភ្ជិតយ៉ាងល្អមិនឲ្យក្លិនចេញក្រៅបានអាខិលធ្វើកាំបិតមួយផ្លែប៉ុនចង្កឹះអកកំបោរដងប៉ុនកដៃស្រោមធំវែងមួយលូកអាខិលស្ពីកំបិតនោះដើរលូអាខូចកំពុំពីងអាចនោះដើរទៅលូកណែអាខិលទៅពីនេះអាខូចមកពីនោះជួបគ្នាកណ្ដាលផ្លូវអាខូចពពីនេះថាអ្នកអើយទិញផ្អករបស់ខ្ញុំទៅពេលសាផ្អកចៅយ៉ាងល្អស្នល់ក៏បានចំហុយក៏បានឆ្ងាញ់ណាស់អាខិលឆ្លើយថាពោះតែលូកដើរមិនដាច់គ្មានលុយទិញបើខ្ញុំដូរជាដើរនេះព្រមដូរទេអាខូចឃើញដើរនេះវែងក៏ឆ្លើយថាដូរក៏ដូរអាខិលប្រគល់ដើរឲ្យអាខូចហើយអួតថាដើរខ្ញុំនេះមុតបំផុតមេដែករបស់ខ្ញុំផងបើត្រូវការម្ដងចាំហូបកាប់អ្នកឯងកុំប្រញាប់ហូបមើលបើហូបទៅប្រើសោកទៅវិញមិនចុះទេដើរខ្ញុំពូកែខ្ញុំស្ដាយរបស់ខ្ញុំបើកុំតែខែនេះក្រុមហូបណាស់កុំអីខ្ញុំមិនដូរទេអាខូចក៏ប្រគល់ពីងអាចទៅឲ្យអាខិលហើយហាមថាផ្អកខ្ញុំក៏នឹងដែរដល់ពេលស៊ីចាំបាប់យកមកចំហុយកុំអើបាប់មើលក្រែងវាស្អុយលួយបែងក្រែងវាស្អុយខ្មោះស៊ីមិនទាន់អស់វាទៅជាខានឆ្ងាញ់នឹកឃើញជីដូនជីតាបានតែខ្វះស៊ីឆៅអ្នកទាំងពីរបែកគ្នាទៅដល់ផ្ទះរៀងខ្លួនហើយទូនប្រពន្ធថាដណ្ដើមបាយទៅអញបានផ្អកប្រពន្ធថាបានផ្អកពីណាអាខិលថាដូលដៅគេថាផ្អកចៅឆ្នាញ់ពីសាណាស់ប្រពន្ធក៏ពេញចិត្តនឹកថាប្តីចេះធ្វើកំបិតដូរផ្អកស្ទុះផ្លែតទៅលាងចានដួសបាយហើយកាន់កំបិតយ៉ាងកំរើក៏កើទៅចិត្តពីងផ្អកយកកំបិតគាស់អាចលាក់នោះបាក់ឡើងហើយលោកបានមួយក្តាប់ដាក់ផ្លាប់ទៅក្នុងចានសល់នៅក្នុងដៃប៉ុន្មានក៏ដាក់ផ្លប់ភ្លូកមើងើបមុខឡើងលឿនថាយកផ្អកចៅអ្វីក៏ស្អុយដូចអាចគ្មានឆ្អឹងគ្មានសាច់ក៏ខ្វិចក៏ខ្មោចមាត់ផងយ៉ាងនឹងធ្វើផ្អកត្រីអ្វីប្តីថាក្រែងត្រីពូប្រពន្ធក៏លោកគោរៀងរកក្បាលលោកបានពាក់កណ្ដាលក្អួតចំអើជាង20វោកដឹងជាក់ជាអាចមិនមែនផ្អកមកបន្ទោសទៅម្ចាស់ដើមឆ្អាមលេបបាយមិនរួចនិយាយពីអាខូចត្រេកអរណាស់ដើរទៅផ្ទះអួតប្រាប់ប្រពន្ធថាអាចមួយពីងដូរបានដើមមួយដែរទទួលខឹងនឹងឆ្កែវាច្រាស់ស្លឹកក្រៃកន់ត្រាក់ដើរនោះលោតដល់ដីបំរងនឹងកាប់ឆ្កែសម្លាប់ក៏ចាប់ដកដាក់ហូតខ្វាច់ឃើញផ្លែដើមនេះក្លីកំពេចគិចឡើងទៅលើផ្ទះបង្ហាញប្រពន្ធមើលសើចទាំងពីរនាក់សាច់ហើយប្រាប់ប្រពន្ធថាប្រាច់អានេះស្មើនឹងអញឯងទៅបបួលវាធ្វើសម្លាញ់ក្រាន់រកស៊ី2អ្នកនឹងបានមាសប្រាក់ដោយងាយលុះទៅប្រទះនឹងអាខលដើរពីនាយសាច់ពុព្រានិយាយសួរថាឯងទៅណាអាខលឆ្លើយថាអញមកសុំឯងធ្វើសម្លាញ់អាមួយក៏ថាអញមកសុំឯងធ្វើខ្លាដែរហើយក៏សោកចិត្តដាស់ពីអ្នកទៅដល់ផ្ទះមហាសេដ្ឋីម្នាក់ចាស់ជរាឈឺស្លាប់គេដាក់ក្នុងក្តាមឈូបំរុងបូជាថ្ងៃស្អែកចំណែកកូនចៅនិងប្រពន្ធយំសោកគ្រប់គ្នាវេលានោះអាទាំងពីរស៊ើបសួរអ្នកដើរខាងក្រៅថាអ្នកណាស្លាប់បានជាគេយំគេប្រាប់ថា
មហាសេដ្ឋីស្លាប់អាទាំងពីរអ្នកគិតគ្នាថាឯងត្រូវក្លែងសម្បត្តិមួយច្បាប់ទៅប្រាប់គេថាមហាសេដ្ឋីឲ្យមកយកទ្រព្យរបស់អញបន្លំលបចូលដីក្នុងឈូសពីលើខ្មោចសេដ្ឋីស្ដីនឹងអ្នកឯងអាមួយក៏ទៅបន្លំដេកដូចគំនិតអ្នកនៅចិត្តមិនបានឃើញមិនបានដឹងត្បិតភ្នែកខំសម្លឹងប្រឹងឈ្ងោកមើលក្រាំងសួរព្រះធម៌កូនចៅទួចធំរវល់តែយំសោកអាខូចដើរកាក់ក្រដាស់បានធ្វើសម្បត់ក្លែងកាន់ដើរទៅសំដែងសួរឲ្យគេស្ដាប់ថាសម្បត្តិពីមហាសេដ្ឋីមកប្រាប់ថាចៅខូចកំសត់តាំងពីតូចជាកូនធំឥឡូវអពុកជារីហើយកូនអាយជូទៅយករបស់ទ្រព្យទុកចាយឲ្យសប្បាយចិត្តចុះកូនចៅប្រុសស្រីគេមិនសោកចិត្តព្រោះត្បិតគ្មានត្រាគ្មានហត្ថលេខាសេដ្ឋីអាខូចឆ្លើយថាខ្ញុំសូមសញ្ញានឹងអស់កូនចៅអញ្ចឹងទៅហៅទៅសួរលោកចុះបើលោកស្ដីនោះខ្ញុំត្រង់ពុតបើលោកស្ងៀមនោះខ្ញុំខ្លែងបញ្ឆោតទេកូនសេដ្ឋីស្ទុះភ្លាមទៅស្រែកហៅឪពុកអាខូចឆ្លើយថាអាកូនសួរថាឪពុកបានឲ្យកូនធំមកយករបស់មែនឬអាខូចឆ្លើយថាអាកូនអញឈ្មោះអាខូចមានមកហើយឬកូនឆ្លើយថាទៀនប្រុសមកហើយអាខូចថាអាមើលយករទេះមួយធំក្របីមួយនាំទឹមរទេះនោះហើយយកមាសប្រាក់កែវកងសម្ពុតអាវវត្តផ្ទុកក្នុងរទេះឲ្យលំមតែក្របីនោះអស់រួចបានប៉ុន្មានឲ្យវាយកចុះកូនចៅស្រីប្រុសចាញ់ឧបាយកលអាខិលអាខូចក៏ខឹងខ្មោចសេដ្ឋីស្លាប់ហើយចេះស្ដីហៅអស្ចារ្យឥឡូវនឹងបើក្តារឲ្យច្បាស់ចាស់ចាស់ហាមប្រាំថាមើលមុខខ្មោចមិនបានខ្លាចដេកយប់មុំមើលមៀងលោះហើយក៏ជឿជាក់យកសម្ពុតអាស្លៀកពាក់នឹងកន្ទេពុកខ្នោខ្នើយហើយថែមពុកថាសចានអល្អអំបើប្រហុក4ក្រឡអង្ករ5ការុងដាក់ផ្លុកទៅឲ្យអាខូចអាខិលបង្វិលរទេះយ៉ាងធំជោចេកយំទឹកភ្នែកឲ្យដោយខឹងដោយបញ្ឆោតទាំងស្រីប្រុសហើយក៏ដឹកក្របីមួយនាំទឹមរទេះប្រគល់ទៅឲ្យអាខូចអានោះត្រេកអរឡើងបររទេះចេញទៅអ្នកទាំងអស់ដែលនៅតែជ្រួលមិនស្រួលចិត្តព្រោះត្បិតខឹងនឹងស្ដាយអាខិលលួចមើលនាយអាយលុបចេញព្រិចរត់តាមទៅបនដឹកក៏ទាន់រទេះហើយនិយាយគ្នាថាយើងបានទ្របរបស់តែទាស់ឃ្លានបាយបាឈប់ដណ្ដាំបាយនៅរៀងអាយក្រែងមិនស្ងាត់ខ្លាចចោលតាមមកប្លន់យកទ្របមួយរទេះបើដូច្នេះឯងឈប់ចាំអញអញទៅសុំបាយគេខ្លះយកមកឲ្យឯងអាមួយព្រមហើយអាមួយក៏ដើរទៅរកថ្នាំតាមផ្លូវយកមកលាយបាយឲ្យពលស្លាប់អន្ទ្រីនិងយកទ្របរបស់នោះតែម្នាក់ឯងហើយអាមួយនៅចាំរទេះក៏ធ្វើខ្នាដាក់ស្ទាក់ផ្លូវបំរុងឲ្យត្រូវអានោះស្លាប់និងយកទ្របតែម្នាក់ឯងដែរវេលានោះអាមួយទៅសុំបាយគេស៊ីស៊ីរួចហើយសុំយ៉ាងមួយចានផ្ញើសំឡាញ់គេមិនកំណាញ់ក៏រកស្លឹកចេកខ្ចប់ឲ្យមានទាំងត្រីអាំងផងអានោះក៏លាគេដើរចេញមុខហើយយកថ្នាំប្រឡាក់បាយមុខដល់ខាងអាយក៏ត្រូវនឹងខ្នានោះស្លាប់អាមួយដើរប្រញាប់ចាប់យកបាយស៊ីមិនដឹងថាមានថ្នាំពុលក៏ពុលស្លាប់បន្ទាប់គ្នាអាយក្របីនោះក៏អូសរទេះចូលក្នុងព្រៃរទេះក៏តាក់ទៅជ្រោកក្នុងទឹកត្រញឹងដាច់ខ្សែទៀមដេកត្រាំទឹកនៅទីនោះទៅដល់វេលាព្រឹកមានបុរសម្នាក់ដើរទៅ
ឃើញទ្រព្យរបស់ទាំងអស់នៅក្នុងព្រៃនឹកម្ដងភ័យនឹកម្ដងអរថាឯងអ្នកក្រមិនដែលប្រទះទ្រព្យច្រើនដូចនេះទេដូច្នេះបើលៃលោកយកទៅធ្វើជារបស់ខ្លួនក្រែងពុំបានសុខក៏រុញរទេះសម្រុកទៅទុកក្នុងព្រៃចងក្របីជាប់ត្រឡប់ទៅផ្ទះវិញហើយក៏ពេលសៅតមីជាតិប្រពន្ធដោយគិតថាបើប្រពន្ធមីជាតិល្អនឹងយកទ្រព្យនោះទុកជារបស់ខ្លួនបាននិយាយអ្វីមិនចេះលាក់នឹងយករបស់ទាំងនោះទៅជូនរាជការផែនដីប្រយោជន៍ដើម្បីឲ្យសុខខ្លួនគិតហើយទៅដល់ផ្ទះក៏កុហកប្រាប់ប្រពន្ធថាអញចុះអើចុះមិញអើចុះមិញមានសត្វក្អែកមួយហើរចេញពីក្តិតតែឯងអាណិតបិទមាត់ឲ្យឈឹងកុំឲ្យនរណាគេដឹងមួយជាពីរតែចូលត្រជាគេវាបែកការអាក្រក់ណាស់កើតមានជំនុំជម្រះសួរទៅសួរមុខហើយគ្មានទាំងសត្វស្័យបានដឹងនឹងអាងក្រែងគេយកអញទៅឆ្កាងឬយកទៅដាក់គុកប្រពន្ធមិនលាក់ទុកក៏ដើរប្រាប់គេថាមានក្អែកពីហាចេញពីក្តិតប្តីអញតែឯងកុំមាត់មេមួយទៀតមិនអត់ទៅប្រាប់គេថែមថាក្អែកប្រាំប្រាប់លឺលឺតគ្នាដរាបដល់ក្អែកមួយរឿងនោះក៏ជ្រួតជ្រាបដល់ព្រះមហាក្សត្រទ្រង់ចាត់ប្រើអាមាត្យឲ្យស្រាវជ្រាវរកដល់បុរសនោះបុរសនោះក៏ថ្វាយបង្គំគាល់ស្ដេចទុំឆ្មល់ត្រាស់ទូលថាមែនឬមិនមែនបុរសក្រាបទូលថាទូលព្រះបង្គំកុហកប្រពន្ធចង់ដឹងចិត្តព្រោះត្បិតឃើញទ្រព្យច្រើនបុរសនោះក្រាបទូលដូចខាងលើហើយក្រាបបង្គំលាទៅទឹមរទេះយកទៅថ្វាយស្ដេចស្ដេចទ្រង់ព្រះរាជាទានឲ្យបុរសនោះពាក់កណ្ដាលដាក់ក្លៀងដកស្រង់ចេញពីសៀវភៅប្រជុំរឿងព្រេងនិទានខ្មែរ